Subscribe និងចុច ក្នុងថ្ងៃនេះដោយប្រេមិតបានជ្រាបរួចហើយក្រោយពីលទ្ធផលនៃការប្រកួតម្សិលមិញនេះរវាងកម្ពុជានិងវៀតណាមគឺការប្រកួតបាល់ទាត់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់អ៊ុយ Facebook តាក់ទងទៅនឹងកែវសុផេងថាជាជនជាតិវៀតណាមឯរូបលោកក៏ធ្លាប់បញ្ជាក់រួចមកហើយថាម្ដាយខ្លួនពិតជាជនជាតិវៀតណាមមែនតែរូបលោកចាត់លោកបេះដូងគឺស្រឡាញ់និងដិតជាប់កម្ពុជាតែម្ដងទន្ទឹមនឹងនេះ កែវសុផេងកីឡាករបាល់ទាត់ឆ្មាងមួយរូបរបស់កម្ពុជាបានបង្ហោះពាក្យ ចំឡាយមួយលើទំព័រ Facebook របស់ខ្លួនថា La so much of me មានសេចក្តីជាភាសាជាតិយើងថាប្រកួតចុងក្រោយសម្រាប់ខ្ញុំឯពាក្យមួយម៉ាត់នេះកំពុងតែធ្វើឲ្យប្រិមិត្តជាច្រើនមានការងឿឆ្ងល់តែម្ដងបាទសូមអរគុណសូមពុកម៉ែបងប្អូនជួយរួមចុច Subscribe និងចុច សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា